ស្វាគមន៍លោកលោកស្រីមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃរបស់ពិភពព័ត៌មាន BTV ដែលផ្ដើមនៅព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងបើតាមការបញ្ជាក់របស់ឯកឧត្តមគតិស្ថាបនិកជាន់ប្រសិទ្ធដែលជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មបានថ្លែងថាចំពោះតម្លៃសរុបបរិមាណផលិតផលមានទំហំទឹកប្រាក់ប្រមាណជា 14,000 ដុល្លារសហរដ្ឋអាមេរិកឯណោះបាទនេះគឺជាការបញ្ជាក់បន្ថែមទៀតរបស់ឯកឧត្តមគតិស្ថាបនិកជាន់ប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មបានថ្លែងបាននៅក្នុងពិធីបើកសន្និបាតបូកសរុបលទ្ធផលការងាររបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មនៅឆ្នាំ2019នៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នេះថាពាក់ព័ន្ធទៅនឹងវិស័យឧស្សាហកម្មនិងសហគ្រាសធុនតូចនិងមធ្យមនិងសិប្បកម្មនៅឆ្នាំ2019កន្លងទៅចំនួនរោងចក្រដែលបានបង្កើតថ្មីមានចំនួន269រោងចក្រកើនឡើងប្រមាណជា 51% បើធៀបទៅនឹងឆ្នាំ2018គិតមកដល់ពេលនេះរោងចក្រដែលស្ថិតនៅក្រោមសមត្ថកិច្ចគ្រប់គ្រងរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មមានចំនួន 1,730 រោងចក្រដែលស្មើនឹង 113% ធៀបនឹងឆ្នាំមុនក្នុងនោះគឺបានលេចឡើងនៅឧស្សាហកម្មថ្មីៗដែលមានតម្លៃបន្ថែមខ្ពស់និងប្រើប្រាស់បច្ចេកវិទ្យាទំនើបជាងមុនដូចជារោងចក្រដំឡើងរថយន្តម៉ូតូរោងចក្រផលិតគ្រឿងបន្លាស់និងគ្រឿងបង្គុំក៏ដូចជាគ្រឿងបង្គុំអេឡិចត្រូនិករួមនឹងបរិខាអគិសនីសម្ភារៈសំណង់និងរោងចក្រកែច្នៃកសិឧស្សាហកម្មជាដើមអាចរំលឹកមកជាបន្ថែមថាចំពោះការរីកចម្រើនវិស័យខាងលើចំណាយកម្លាំងពលកម្មបម្រើឲ្យផ្នែកឧស្សាហកម្មក៏បានកើនឡើងប្រមាណជា 7% ដែរបើធៀបទៅនឹងឆ្នាំ2018ខណៈដែលឧស្សាហកម្មកាត់ដេរកាបូបនិងស្បែកជើងកើន 5% និងផ្នែកផ្សេងផ្សេងកើនឡើងដល់ 20% នេះគឺជាការបញ្ជាក់អំពីការវិវត្តនៃវិស័យឧស្សាហកម្មដែលបានបង្កើតការងារថ្មីក្រៅអំពីវិស័យកាត់ដេរសម្ភារៈជុំវិញទៅនឹងការរីកចម្រើននេះដែរបានធ្វើឲ្យតម្លៃសរុបប្រមាណនៃផលិតផលមានចំនួន 14,875 លានដុល្លារមានកំណើនស្របគ្នាទៅនឹងកំណើនរោងចក្រដែលមានកំណើននោះគឺ 13% ក្នុងនោះដែរឧស្សាហកម្មនាំចេញផ្នែកផលិតផលសម្ភារៈបំពាក់កាបូបនិងស្បែកជើងកើន 11% និងឧស្សាហកម្មនាំចេញនៃផ្នែកផ្សេងៗទៀតនោះគឺកើន 27% នៅក្នុងនោះដែរឯកឧត្តមគតិនីតិកុសលបណ្ឌិតប៊ិនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការក៏ដូចជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានថ្លែងថាវិស័យឧស្សាហកម្មគឺជាកម្លាំងចលករមួយដែលមិនអាចខ្វះបានក្នុងការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជាតិប្រកបទៅដោយបរិយាបន្ននិងភាពធន់ការអភិវឌ្ឍនៅវិស័យនេះគឺជាឧបករណ៍នយោបាយប្រកបទៅដោយប្រសិទ្ធភាពសម្រាប់ការតបជួយប្រវិងសេដ្ឋកិច្ចសំខាន់សំខាន់ដូចជាខ្នោះនៃការជំរុញកំណើននិងបង្កើតការងារបន្ថែមនៅក្នុងវិស័យកសិកម្មទេសចរណ៍និងសេវាកម្មព្រមទាំងរួមចំណែករំដោះអតិរិទ្ធសំទុះគឺអតិរិទ្ធនៃផលិតកម្មពីវិស័យកសិកម្មដែលធ្វើឲ្យផលិតផលសរុបនឹងកើនឡើងនិងមានចំណូលខ្ពស់ជាងមុនម្យ៉ាងទៀតវិស័យឧស្សាហកម្មក៏ជាការរួមចំណែកមួយដ៏សំខាន់ដែរនៅក្នុងការបង្កើតការងារបង្កើនប្រាក់ចំណូលនិងការលើកកម្ពស់ផលិតភាពតាមរយៈនៃការវិនិយោគនិងការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗរួមទាំងការបង្កើតការងារនៅក្នុងវិស័យគ្រប់គ្រងដីទៀតនៅក្នុងក្របខ័ណ្ឌចង្វាក់នៃតម្លៃចាប់តាំងអំពីការផលិតការផ្គត់ផ្គង់វត្ថុធាតុដើមសេវាកម្មដឹកជញ្ជូននិង logistics ក្រៅពីវិស័យហិរញ្ញវត្ថុនិងបណ្ដុំបណ្ដាលជំនាញជាដើមនៅក្នុងស្មារតីនេះរដ្ឋាភិបាលកម្ពុជាលើកទឹកចិត្តដល់ក្រសួងឧស្សាហកម្មនិងសិប្បកម្មឲ្យបន្តនៅកិច្ចសហការគ្នាដែលជាកម្លាំងរួមជាមួយនឹងក្រុមក្រសួងស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលថ្នាក់ក្រោមជាតិជំរុញការធ្វើពិពិធកម្មសេដ្ឋកិច្ចពង្រឹងភាពប្រកួតប្រជែងទៅលើការលើកកម្ពស់ផលិតភាពនិងការលើកស្ទួយផលិតកម្មនៅក្នុងស្រុកបន្ថែមទៀត។